បនិធានអ្នកតោបន្តាយតតាកតាសតសបារមិយោតតឧបបាបញ្ចមហាបរិច្ចាកេតេសោចរិយាបញ្ឆិមភវេកាភិវံកន្តੰជាតੰអភិនងខមនាងបធាមេរវិជ្យាសាបញ្ញុតញ្ញានាមបដិវេឋានវលងកន្តរធម្មេតេតាពេបិមេពន្តគុណេអវ័យចន្ត្វាអៃតបាការន្តរេសតិយាមរតੰបរន្តੰករន្តោអាយស្មាវិយការញ្ញចន្តាំងឧបានតបេត្វាយយើងទាំងឡាយតែងចិនប្រកបដោយសេចក្តីករុណាចំពោះសានទាំងឡាយដោយជាព្រះអានន្ទដែលឡងពិចារណានៅព្រះពុទ្ធគុណទាំងឡាយនៃក្រុមទាំងអស់របស់ព្រះតថាគតចាប់ផ្ដើមអំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាព្រះពុទ្ធមកឧបបារមីដំបរមត្តបារមីដំបរិញ្ញា5ចរិយា3កិរិយាញាច5វយមេតាធម្មកម្មកិរិយាប្រសនកិរិយាយាងចែងតាំងអភិនេសក្រមកិរិយាបំពេញនៅតងការកិរិយាកិរិយាកិរិយាចែងមាកិរិយាលើបតិបាលឡើងឡងកន្តរធម៌9ហើយព្រះអានន្ទថេសននៅព្រះបរិញ្ញអង្គរាត្រីមានយាម3បីជាន់នៃក្រុងវេសាលីកោតសតសៈអាសេសចកវាលេសទេវតាយាសានាមបដិកានអន្តយាចវេសារគាមនោសតភេកសម្ពោតានតិវិត្យាមបយ៉ាងថាបមន្តរតិបេតបរន្តន្តាមយាទាំងឡាយក្នុងតែនកានចាងក្រវាលតែងទទួលយកនៅអាចារ្យនៃព្រះបរិញ្ញឯណាមិនយ៉ាងទានព្រះបរិញ្ញឯណាយ៉ាង23ប្រការនឹងទរផឹងគឺគ្រាអំណានក្នុងក្រុងវេសាលីឲ្យអន្តរធានបានទៅដៃឆាំប្រអាមនាលទេវតាឥឡូវនេះនៅព្រះបរតនងញានិធភូតានិសមាកតានិភមាននិវាយាពងផនឯណាជាទេវតាឋាននៅលើផែនដីក្តីពងផនឯណាជាទេវតាឋាននៅឯដល់ឡងទីនេះសាមពេវភូតាសមនីភវន្តសំពោភូទាំងអនមានចិត្តលកអអតោបេតាកាយចតនន្ទម្យ៉ាងទៀនចោស្រាមនៅពាសិនដៃក៏រំតាស្មាហេភូតានិតាមេថសាពេមេនតាំងការោតមាព្រោះហេតុនោះអ្នកទាំងឡាយជាផនទាំងអស់ចោស្រាមនៅព្រះបរិញ្ញចោតបើនៅមេត្តាចិនចំពោះពពុទ្ធសានជាមនោសជានមនោទាំងឡាយឯណាតែងនាំមកនៅពលិកម្មក្នុងពេលថ្ងៃនិងពេលយមតាស្មាព្រោះហេតុនោះសំអ្នកទាំងឡាយក៏មើបំណាំឡាយសំរក្សានៅមនោទាំងឡាយដោយយ៉ាងកែងជីវិតតា សាកេតវេយ៉ាងរតនាងបណៃតាំងត្រមឯណាមួយក្នុងលោកនេះនិងក្នុងលោកឯទានក្តីរតនវានតងដកអនដំសួក្តីនន្តសមាងអត្តតតាកតេនែត្រមនឹងរតនវាថទាំងនោះស្មាដោយព្រះតថាគតមិនមានឡើយអ៊ីចាំបពន្ធទេកែវគឺប្រពន្ធនេះឯងជាកែវដកអនដំអេតេនសៃចេនសវត្តទេអន្តដោយពាសៃចនេខយ៉ាងវិរិយកាំងអមតាំងបណៃតាញយតេចគាសៃចមុនីសមាហេតោព្រះសៃចមុនីជាម្ចាស់មានប្រតិតម្កល់មួមបានត្រាដឹងជាទីខ្សែនៃកិលេសជាទីប្រាចាងរាគៈជាធម្មមិនស្លាមជាធម៌ដងអនដំណតេណធម្មេរបងអ្វីមួយស្មាដោយព្រះធម៌នោះមិនមានឡើយអ៊ីចាំបិធម្មេរតនាងបណៃតាងកែវគឺព្រះធម៌នេះឯងជាកែវដងអនដំដោយពាសៃចនេសំសិរីទោស្រីកានមានយ៉ាមពន្ធសេដ្ឋោបរិវណ្ណយេសុចាំងប្រពន្ធដប្រតាធិឯណាតាជាធរដ៏ស្អាតសមាធិមាននន្តរិកញ្ញមាហោបណ្ដានទាំងឡាយពលហើយនៅសមាធិឯណាហើយផលដោយលំដាមសមាធិនិតេនសមានវេចតេសមាធិអតេនស្មាដោយសមាធិដ៏មិនមានឡើយអ៊ីចាំបិធម្មេនេះឯងជាកែវដកអនដំអេតេនសៃចេនសវត្តអន្តដោយពាសៃចនេសំសិរីទោស្រីកាតមានយេបកកលៀងអន្តសតាំងព្រះអេតានិយុគានិហោតេបុគ្គលទាំងឡាយឯណា8ចំពោះដែលសំបរតទាំងឡាយសសាងឲ្យបារម្ភជាកូនតែទាំងខេណៃយាសុកតាសសាវកាបុគ្គលទាំងឡាយដូចជាសាវករបស់ព្រះសុគន្ធលោកគួរដល់ទាំងខេណាទានអេតេទានទាំងឡាយដែលបុគ្គលឲ្យហើយដល់ទាំងខេណៃយបុគ្គលទាំងឡាយដូចជាទានមានផលច្រើនអ៊ីចាំបេតាំងខេកែវគឺព្រះសង្ឃនេះឯងជាកែវដកអនដំអេតេនសៃចេនសវត្តទាំងអន្តដោយពាសៃចនេសំសិរីយេសំបយោតាមនសាតលអេនដងកាមិណកតមសាសនមឯងអរិយបុគ្គលទាំងឡាយឯណាក្នុងសាសនានៃព្រះសម្ពុទ្ធប្រកបត្រឡអហើយមានចិនខ្ជាប់ជួនអិនមានកាមគឺសេចក្តីប្រាថ្នាឡើយទេបានទេបាតាអមតាំងវិក័យហលធាអរិយបុគ្គលទាំងឡាយនងដល់ហើយនៅព្រះអរហន្តផលហើយចូលទៅកាន់ព្រះនាមពៀនបាននៅកិរិយារលន់កិលេសគឺអនមានតែងដល់ឡាយហើយសាយនៅផលអ៊ីចាំបិសង្ខេរតនាងកែវគឺព្រះសង្ឃនេះឯងជាកែវដកអនដំអេតេនសៃចេនសវត្តអន្តដោយពាសៃចនេយថាន្តខៃឡោបថវងសេតោសេយាចតំពិវិតេពិអសម្បកម្មបយោតតខឿនដែលគេបំចំនឹងផែនដីជារបំមិនកំរើកញាប់ញ័រអំពីទៅទាំង4យ៉ាងណាមិញតតបមាតាមបរិសាំងវត្យាមិយកអរិយសច្ចានិអវេញ អ្នកណាពិចារណាឃើញនៅអរិយសច្ចទាំងឡាយតថាគតហៅអ្នកនោះថាជាសម្បរោះមិនញាប់ញ័រដោយលោកធម៌ទាំងឡាយ ឥចាំបេតាំងខេរតនាងបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសៃចេសំសិរីទោស្រីកានមានយែកអរិយសច្ចចានិវិភាវយន្តិកម្មមេរបញ្ញេនសតេតិតានេងអរិយបុគ្គលធ្វើឲ្យចែងស្វាងនៅអរិយសច្ចទាំងឡាយដែលព្រះតថាគតព្រះអង្គមានប្រាជ្ញាដ៏ជ្រាវជ្រៅសម្ដែងល្អងឲ្យកេញ្ចាតងជាប្រមាណដល់ឡើងលន់ក៏ដៃណតេបវាងអាតមមេតយន្តេអរិយបុគ្គលទាំងឡាយដល់កងមិនកានយកនៅផងជាកំរំ8គឺមិនកើតទៀនឥតាមបេតាំងខេរតនាងបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសៃចេដោយពាសៃចនេសំសិរីទោស្រីកានមានសង្ហាវាសតេសនសម្បត្តិយតយាសតមេទេវជិកៃចេតាញចតៃលាបតាងវេបយតតិកៃចេសាំងយោចនកេឡៃបីយ៉ាងគឺសាងកាយតតិវជិកៃឆាននឹងសីលាបតបរាមាសឯណាទាំងឡាយបីនោះសោតាបណ្ណបុគ្គលនោះបានលះបង់ហើយជាមួយនឹងទស្សនសម្បានគឺសោតាហើយចវបមតាមយ៉ាងទានសោតាបណ្ណបុគ្គលនោះបានរយត្រឡាយចាអបាយទាំងឡាយ4ហើយចចាពិឋានណាមិនអាចធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរិយកម្ម5និងកិរិយាងារចិត្តទៅកាន់សាសនាដទៃឡាយអ៊ីចាំបេសង្ឃេជាកែវដងអនដំអេតេនសៃចេនសវតិអន្តដៃពាសៃចនេសំសិរីទោស្រីកានមានកេញ្ចាបេសកម្មយុតចេតសាវិប្រតនាបាសោតាបណ្ណបុគ្គលនោធ្វើនៅបាបកម្មក្លាងដោយកាយវាចាឬក៏ដោយចិនភមបសោតាសបដិចតិយាសោតាបណ្ណបុគ្គលនោមិនអាចនឹងបានបាំងនៅបាបកម្មដងឡាយអបបតាតន្តបតាភាវៈនៃបុគ្គលមានផ្លូវនៃប្រណាមពៀនឃើញហើយជាបុគ្គលមិនអាចនឹងបានបាំងនៅបាបកម្មប្រព័ន្ធទាំងឡាយបានត្រាកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសៃចេនសវតិអន្តដៃពាសៃចនេវណ្ណបកំពេយតាបសិតកេកម្មអានមេសេបតមាស្មងកម្មអេកំឆើកនងប្រៃមានត្រយលត់លកនងខាងដើមកម្មរដូវតថោបមាងធម្មបរាងតេសយិនពានគាមងបរមាងព្រះសម្ព័ន្ធបានត្រាសម្ដែងហើយនៅធម៌ដល់ប្រសាជាធម៌អាចញាសានទាំងឡាយឲ្យដល់នៅព្រះនាមពៀនដើម្បីព្រាមដោយជាកំឈើក្នុងព្រៃដោយឆ្នងឯងអិចាំពេពន្ធថេរតនាងបណៃតាងកែវគឺប្រពន្ធនេះឯងជាកែវដងអនដំអេតេ សូមសិរីសួស្តីកើតមានវរវរញ្ញោវរតោវរិហរោព្រះសម្មាសម្ពុទ្ធជាបុគ្គល10ប្រការត្រង់ជ្រាបនៅធម៌10ប្រការអនុត្តរោធម្មបរាំងអតេសញ្ញេព្រះអង្គប្រសាងអត់មានអ្នកណាមួយស្មើត្រង់ត្រាសម្ដែងឲ្យនៅធម៌10ប្រការអ៊ីចាំពពុទ្ធេកែវគឺព្រះពុទ្ធនេះឯងជាកែវដកអណ្ដំអេតេនសៃចេនសវត្តិអន្តដោយពាសៃចនេខៃនាងបរាណាងនវាងណាថេតាមភវាងកម្មចារបងអរិយបុគ្គលឯណាអងហើយកម្មថ្មីរមែងមិនកើនប្រកនវិរានតិចតាមានចិននឿយណាយហើយខ្នងភមតតេតេខៃណពីជាអវិរលហើយឆន្ទាអរិយបុគ្គលទាំងឡាយដ៏មានពុញមានឆន្ទៈគឺសេចក្តីប៉នប៉ងក្នុងចិនមិនដល់ចម្រើនឡើយណាមពន្តតិរិយតាជានមានប្រាជ្ញាតែរលន់ទៅដោយជាប្រតិមដែលរលន់ទៅនេះអិចាំបេសង្ខេរតនាងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អណ្ដំអេតេនសៃចេនសវត្តិអន្តដោយពាសៃចនេសំសិរីសួស្តីនិសមាកតានិភមាននិវាយានិវអន្តលង្ហេពងភូតឯណាជាទេវតាឋាននៅលើផែនដីក្តីឋាននៅឯដងអាកាសក្តីដែលមកប្រជុំគ្នាក្នុងទីនេះតថាគតាទេវបណ្ដោសបจิតាំងពន្ធានធម្មាយើងទាំងឡាយសូមនមស្ការនៅប្រពន្ធជាម្ចាស់ត្រង់បានត្រាងមកហើយដោយគ្នាដែលទេវតានិងបណ្ដោតែងបូជាយើងទាំងឡាយសូមនមស្ការនៅព្រះធម៌មានមកហើយដោយគ្នាដែលទេវតានិងបណ្ដោតែងបូជាសូមសិរីយើងទាំងឡាយសូមនមស្ការនៅព្រះសង្ឃមានមកហើយសូមសិរីសួស្តីកើតមាន